កៃនាំមកជូនទស្សនាដោយបាក់ដឹកនីទេសអឺកាបាក់កាសូវ៉ាហ្វ្រីមានជាស្កោ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានមិនតន់និយាយជាមួយនឹងឯងចប់ទេបើនឹងឯងចង់នៅផ្ទះនេះបានសុខណានឹងឯងត្រូវតែចេះធ្វើកោធ្វើថ្លង់បើមិនអញ្ចឹងទេនោះនៅមិនបានសុខទេអត់ទេគេនួនស៊ីបាយរបស់អ្នកណាគឺនួនត្រូវតែយកអាសាអ្នកនោះអញ្ចឹងឯងមិនចេះភ្លេចគុណទេនេះនឹងឯងនិយាយថាម៉េចហ្នឹងហាគេនិយាយថាដូចដែលអ្នកនាងស្ដាប់បានមិននេះឯងអូកូនឈប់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 ទៅបារម្ភកូនទៅបារម្ភទៅបារម្ភនៅឲ្យស្ងៀមកូនកុំវាយវាអីនាំតែប្រឡាក់ដៃនោះទេនេះនាងនួននេះវានិយាយទៅគឺវាស៊ីបាយអ្នកណាត្រូវតែយកអាសាអ្នកនោះឯងតែម៉ែនេះណាគឺចង់ឲ្យវាដឹងថាតើម៉ែនេះអាចឲ្យវានៅផ្ទះនេះបានតទៅទៀតឬក៏មិនបានណាកូនម៉េចលឺហើយនៅកុំបារម្ភកូនលោកប្រធានគឺរឿងកិច្ចសន្យានឹងតំណែងដែលលោកថាកែតង់បានកំងនោះត្រូវបានលោកតកែតង់ប្រាប់មកថាបញ្ឈប់ហើយនឹងលុបកិច្ចសន្យានោះហើយនិយាយថាម៉េចបញ្ឈប់កិច្ចសន្យាហ គេថាសុកចិត្តចោលលុយកោដោយមានតកែធំអាមេរិកចាំជួយខាត់សំណងនេះថៅកែមកពីអាមេរិកហ៎ហើយជួយគេមកជួយខាត់ប្រាក់កក់ដើម្បីអ្វីទៅ
អូហូកន្លែងធ្វើការនេះស្អាតដល់ហើយអឺ